สมกอระบอบโลกยุนนะขณะนุโมหาจนประจุมเคลียยางจรานกอกอព្រះអង្គមានព្រះបន្ទូលថាមនុស្សចំនួននេះអាក្រក់ណាស់គេចង់តែឃើញទីសម្គាល់ដ៏អស្ចារ្យប៉ុន្តែព្រះជាម្ចាស់មិនប្រទានទីសម្គាល់ណាផ្សេងក្រៅពីទីសម្គាល់របស់ព្យាការីយូណាស់ឡើយលោកយូណាស់បានធ្វើជាទីសម្គាល់ឲ្យអ្នកក្រុងនីនីវេឃើញយ៉ាងណាបុត្រមនុស្សក៏នឹងធ្វើជាទីសម្គាល់ឲ្យមនុស្សចំនួននេះឃើញយ៉ាងនោះដែរនៅថ្ងៃដែលព្រះជាម្ចាស់វិនិច្ឆ័យទោសមនុស្សលោកមហាក្សត្រីស្រុកខាងត្បូងនឹងក្រោកឡើងជាមួយមនុស្សចំនួននេះព្រមទាំងចោទប្រកាន់គេផងព្រោះកាលពីចំនួនដើមព្រះនាងបានយាងមកពីតំបន់ដាច់ស្រយាលនៃផែនដីដើម្បីស្ដាប់ព្រះបន្ទូលរបស់ស្ដេចសាឡូមោនដែលប្រកបដោយប្រាជ្ញាឆ្លៀសវៃរីឯនៅទីនេះមានម្នាក់ប្រសើរលើស្ដេចសាឡូមោនទៅទៀតនៅថ្ងៃដែលព្រះជាម្ចាស់វិនិច្ឆ័យទោសមនុស្សលោកអ្នកក្រុងនីនីវេនឹងក្រោកឡើងជាមួយមនុស្សចំនួននេះព្រមទាំងចោទប្រកាន់គេផងព្រោះកាលពីចំនួនដើមអ្នកក្រុងនីនីវេបានកែប្រែចិត្តគំនិតនៅពេលឮសេចក្តីដែលលោកយ៉ូណាស់ប្រកាសរីឯនៅទីនេះមានម្នាក់ប្រសើរលើសលោកយ៉ូណាស់ទៅទៀត